កំឡុងនៃក្រុងបាត់ដំបងមកក្រាបទីតាំងនាំចូលនិងចែកចាយសម្បកកង់ម៉ូតូគ្មានច្បាប់អនុញ្ញាត កំឡុងការិយាល័យសេដ្ឋកិច្ចខេត្តបាត់ដំបងដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីលងស្រេងអនុនាយកដ្ឋានសេដ្ឋកិច្ចលោកកុយហៀងស្នងការរងទទួលបន្ទុកនិងលោកគឺប៊ុនរ៉ា ព្រះរាជអញ្ញារងសាលាដំបងខេត្តនៅព្រឹកថ្ងៃទី9ធ្នូឆ្នាំ2015នេះបានចុះឆៃឆេទីតាំងនាំចូលនិងចែកចាយសម្បកកង់ពវៀនកង់ម៉ូតូមួយកន្លែងដែលគ្មានច្បាប់អនុញ្ញាតសមត្ថកិច្ចបានដឹកថាទីតាំងនាំចូលនិងចែកចាយសម្បកកង់ម៉ូតូមួយកន្លែងនោះមានម្ចាស់ឈ្មោះកងណាំភេទប្រុសអាយុ31ឆ្នាំស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ5ភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបង ក្រុមប្រតិបត្តិការចុះឆៃឆេបានដកហូតវត្ថុតាងរួមមានសម្បកកង់ម៉ូតូម៉ាក IRC 126សម្បកនិងពវៀនកង់ចំនួន360ចាប់បច្ចុប្បន្នទីតាំងនិងសម្ភារៈត្រូវបានសមត្ថកិច្ចនាំទៅនៅស្នងការដ្ឋាននគរបាលខេត្តដើម្បីបន្តចាត់ការទៅតាមផ្លូវច្បាប់